សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះមកប្លែកភ្នែកម្ដងរាល់ដងធ្លាប់តែចេញជាវីដេអូសម្ដែងរឿងខ្លីរឿងកំប្លែងតួមនៈមេដាតួម៉ែអីឆ្នះឆ្នើមអីចឹងណាតែថ្ងៃនេះមកជាមួយនឹងសូថ្មីប្លែកម្ដងគឺជាការដើរម៉ូដរបស់កូនចៅដែលធ្វើការនៅក្នុងរោងចក្រ Cambodian ស៊ីងហងមីងយើងហ្នឹងណានិយាយទៅគឺម្នាក់ម្នាក់ឥឡូវគេ up model អស់ហើយគឺសមត្ថភាពម្នាក់ម្នាក់ខ្លាំងណាស់ហើយអ្នកនិយាយក៏មាននៅក្នុងវីដេអូនឹងដែរដែរអ្នកទាំងអស់គ្នាមើលឃើញថាមួយណាអត់និយាយទៅស៊ីងហងមីងយើងមានកម្មវិធីសប្បាយច្រើនមានកម្មវិធីដើរម៉ូដយើងយើងមានលេងជាមួយនឹងល្បែងប្រជាប្រិយខ្មែរលក្ខសែងទាញព្រ័ត្រមានវាយក្អមហើយនៅមានកម្មវិធីសប្បាយលេងឈឺច្រើនទៀតណាហើយអញ្ចឹងបានថាបងប្អូនទាំងអស់គ្នាបើសិនជាអាចមកដាក់ពាក្យឲ្យបានកាន់តែលឿនកាន់តែល្អយើងមានឱកាសចូលរួមលេងមើលការដើរម៉ូដរបស់បងប្អូនកម្មករកម្មការនេះរបស់យើងស្តែស្តែស្អាតស្អាតណាទាំងស្រីទាំងប្រុសស្អាតស្អាតមានសមត្ថភាពខ្ពស់ខ្ពស់ហ่าអញ្ចឹងមកបានសប្បាយលេងជាមួយនឹងកម្មវិធីសង្ក្រានរបស់រោងចក្រយើងផងហើយអ្នកទាំងអស់គ្នាក៏បានធ្វើការទទួលបានប្រាក់កម្រៃដែលបានប្រាក់ខែខ្ពស់មានលុយរង្វាន់ដែរហើយអីវ៉ាន់របស់យើងចាប់ផ្ដើមធ្លាក់មកបដាបដាច្រើនទៅច្រើនទៅហើយអញ្ចឹងបានថាឥឡូវហ្នឹងគឺខាងរោងចក្រពួកខ្ញុំគឺសម្រុករើសកូនចៅឆជាច្រើនគឺរើអ្នកចេះដេរជាមួយនឹងអ្នកអត់ចេះដេរកុំគិតថាអ្នកអត់ចេះដេរគេអត់ទទួលគឺយើងទទួលទាំងអស់អញ្ចឹងឱកាសល្អល្អហ្នឹងកុំឲ្យកន្លងផុតណាអញ្ចឹងបងប្អូនទាំងអស់គ្នានៅចាំដល់ឱកាសទៀតមកដាក់ពាក្យឲ្យលឿនលឿនមកមកបានសប្បាយហើយបានទាំងលុយហើយប្រាក់ខែក៏ច្រើនលុយរង្វាន់ក៏ច្រើនហើយយើងយើងមានកម្មវិធីលេងសប្បាយចឹងហើយយើងចាក់រង្វាន់បានទៀតអាចថាមិនប្រកាសអ្នកចាស់ចាប់ត្រូវអ្នកថ្មីក៏អាចចាប់បានដែរណា។